្ធម្មខ្ញុំប្រកាសណាខ្ញុំបាទលីជនអយុធសូមក្រាបថ្វាយបង្គំប្រគុនចាស់ព្រះអង្គដែលគង់ជាវត្តមាននៅទីនេះហើយសូមក្រាបថ្វាយបង្គំលោកពូដែលជាអ្នកមានគុណរបស់ខ្ញុំផងដែរហើយសូមជម្រាបសួរបងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះថ្ងៃនេះខ្ញុំចង់ឡើងមកនិយាយបន្តិចពីគណៈបកសំស៊ីគាត់ថាគណៈបកគាត់មានធនធានមនុស្សលើបងប្អូនប្រឡេកមើលទៅលោកញ៉ែមបញ្ញរិទ្ធមួយខ្ញុំចាំកាលពីដូចជាចាំសិស្សច្បាស់ហើយដូចជាការថ្ងៃទី5ខែឧសភាអញ្ចឹងគាត់បានទៅចូលរួមនៅគណៈបកសម្ព័ន្ធគ្រួយគាត់បានឲ្យគណៈឲ្យសមាជិកយើងដើម្បីសួរទៅគាត់គាត់គណៈពេលនោះហើយដែលក្រុមយើងបានសួរគាត់ពីរឿងថាសំស៊ីកុំសខាលៀបពណ៌គ្នាថាអាយ៉ងទៅវិញទៅមកដល់ពេលអញ្ចឹងគាត់ថាមិនថានេះជារឿងអតីតកាលដូច្នេះអ្នកទាំងអស់គ្នាចង់ឲ្យរឿងនោះវានៅតែដដែលមិនឲ្យខ្មែររួបរวมគ្នាទេអីអញ្ចឹងចង់សួរគាត់វិញថាទេពាក្យថាអាយ៉ងមានន័យថាម៉េចទៅបងប្អូនអាយ៉ងនោះមានន័យថាវាមិនមែនប្រឆាំងគឺវាអាយ៉ងគណៈគេដល់ពេលអញ្ចឹងសំស៊ីគាត់លៀបពណ៌ថាគេអាយ៉ងកំសខាគាត់លៀបពណ៌សំស៊ីថាអាយ៉ងអញ្ចឹងមានន័យថាគាត់ដឹងថាគេមានអាយ៉ងហើយគាត់លៀបពណ៌ថាគេអាយ៉ងទៅទៀតហ្នឹងមានគាត់មិនដឹងដឹងមិនច្បាស់រួចលៀបពណ៌គេអញ្ចឹងមានតែគាត់មិនមែនជាមនុស្សល្អទេចុះមួយទៀតគាត់ដឹងថាគេអាយ៉ងហើយរួចគាត់ទៅចូលជាមួយគេអញ្ចឹងតែគាត់ជាមនុស្សមិនទៅមានគាត់ចូលចង់បានប្រយោជន៍អីមួយខ្លួនហ្នឹងហើយគាត់តិចគាត់ចូលទៅចង់បានមុខមាត់ចូលទៅចង់បានស្លឹកឆ្នោតបងប្អូនហ្នឹងហ្នឹងហើយធនធានមនុស្សរបស់គណៈបកសំធនធានមុខរបស់គណៈបកសង្គ្រប់ជាតិហ្នឹងលោកពូរងថ្ងៃបងប្អូនមើលទៅគាត់ថាគាត់ដូចជាមនុស្សមួយទីខ្ពស់ជាងយើងមិនតែបើយើងមើលគាត់ឲ្យស៊ីជម្រៅលើយើងមើលពីកាយវិការគាត់មើលស្ទង់ពីបេះដូងគាត់មើលពាក្យសម្ដីរបស់គាត់ក្នុងជីវិតគាត់បោះពីដើម្បីបុព្វហេតុមួយរបស់យើងគឺដើម្បីប្រជាពលរដ្ឋខ្មែរទាំងអស់គាត់បានលះបង់ជីវិតហ្នឹងវាក្រៃពេកហើយបងប្អូនបើត្រឹមតែជីវិតគាត់រស់នៅរងថ្ងៃគឺស្រួលហ្មងមិនតែមនសការគាត់រួញមកថាគាត់មិនអាចនៅបានទេដូច្នេះគាត់សម្រេចចិត្តថាមកជួយប្រជាពលរដ្ឋខ្មែរដល់ប្រជាពលរដ្ឋខ្មែរមើលទៅគាត់ថារួចដូចគាត់អស្ចារ្យហ្នឹងតែពុតគាត់មានអស់អស្ចារ្យតែពុតគាត់ជាមនុស្សម្នាក់ដែលលំបាកជាងយើងក្រៃនោះក្រៃគាត់រាល់ថ្ងៃរស់នៅយើងរាល់ថ្ងៃគ្រាន់តែថាពង្រីកគំនិតថ្មីគេបានយល់ពី LDP ប៉ុន្តែចំពោះគាត់វិញរកគំនិតថ្មីពេលដែលរកគំនិតថ្មីរួចសម័យដល់ពីលទ្ធផលនៃការជោគជ័យរបស់ប្រទេសយើងហើយតើគាត់ត្រូវកែប្រែយ៉ាងណាចំពោះទម្រង់នេះមួយនេះមួយដូចជាវិស័យអប់រំវិស័យផ្សេងផ្សេងហ្នឹងតើគាត់ត្រូវដោះស្រាយយ៉ាងដូចម្ដេចទៅចំពោះវិស័យទាំងអស់ហ្នឹងយើងរាល់ថ្ងៃគ្រាន់តែថាធ្វើម៉េចផ្សព្វផ្សាយគំនិតឲ្យគេយល់ប៉ុណ្្នឹងណាវាតែប៉ុណ្្នឹងទេមិនតែចំពោះគាត់វិញគឺរឿងធ្ងន់ជាច្រើនទៀតដែលគាត់ត្រូវធ្វើមួយទៀតចំពោះបងប្អូនដែលគាត់បានយល់ហើយខ្ញុំចេះតែសម្លឹងមើលទៅបងប្អូនដែលអ្នកគាត់បានយល់រួចគាត់ស្ដាប់ទៅដល់ពេលមកស្ដាប់គាត់បានស្ដាប់អញ្ចឹងទៅដល់ពេលហើយគាត់នៅស្ងៀមគាត់នៅផ្ទះទៅខ្ញុំចេះតែសម័យថងបងហើយបងពូហើយពូមិញហើយមិញបងប្អូនអត់មានអាណិតដល់អ្នកដែលគាត់មិនទាន់យល់ទេអីមិនបងប្អូនអត់មានអាណិតដល់គាត់ខ្លះយើងមានសម័យដល់អតីតកាលតែយើងអត់ទាន់យល់តែយើងជាមនុស្សបែបណាតែដល់ពេលយើងយល់តែយើងបានប្រែខ្លាយទៅណាបងប្អូនក៏ជាមនុស្សអាត្មាញោមដែរពេលដឹងខ្លួនឯងយល់ហើយអត់មានទៅជួយពង្រីកកម្រិតប្រាប់គេស្ដាប់ហើយដល់មកស្ដាប់បើស្ដាប់ទៅដល់ពេលចប់ស្ដាប់ក៏ចប់អញ្ចឹងទៅនឹងជាមនុស្សអាត្មាញោមបងប្អូនគួរអាណិតដល់ពួកគាត់ទាំងអស់ហ្នឹងផងបងប្អូនគិតថាគាត់នឹងស្គាល់គណៈបកសម្ព័ន្ធហ្នឹងអស់ហើយភាគច្រើនខ្ញុំដើរពង្រីកកម្រិតណាខ្ញុំជួបដើរពង្រីកកម្រិត10អ្នកស្គាល់ច្រើន2-3អ្នកឯងរួចស្គាល់មិនច្បាស់ទៀតណាអ្នកខ្លះថាគណៈបកលទ្ធិប្រជាធិបតេយ្យណាណៃនោះគាត់មិនបាននឹងស្គាល់អីផងរួចគាត់មិនដឹងថាចលនាបង្កើតឡើងដើម្បីអីផងអញ្ចឹងវាអាស្រ័យលើយើងម្នាក់ម្នាក់ដើរកេះដើរប្រាប់ហ្នឹងបាទសូមអរគុណមានការចូលរួមប៉ុណ្្នឹងជាបឋមខ្ញុំមកកាន់ណាសូមក្រាត់ថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គហើយនឹងសូមចម្រើនពរដល់លោកពូដែលជាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចឹងក្នុងថ្ងៃនេះដែរអាត្មាភាពសូមបញ្ចេញមតិតេកតងទៅនឹងអ្នកនយោបាយនៅក្នុងសង្គមប្រទេសកម្ពុជាយើងឥឡូវយើងសូមកលេសទៅមើលអ្នកនយោបាយរវាងគណៈបក CPP ហើយនិងគណៈបក CNOP រយៈពេលនៃការធ្វើនយោបាយរបស់គេគេថាបោះឆ្នោតកំឡុងមកហើយអត់ទាន់បានទទួលបានក្អីក្នុងសភាទេ
ហើយគេខិតប្រំខ្នាប់ខ្នែងដើម្បីទទួលយកអំណាចរបស់គេដោយទស្សនៈគេលើកឡើងមួយថាសង្គ្រាមគ្មានអ្នកឈ្នះគ្មានអ្នកចាញ់ឯអ្នកចាញ់គឺរាជធម្មតាអញ្ចឹងដោយគំសុខាហើយនឹងសំនិសីគាត់ធ្វើនយោបាយអង្ការពីគាត់ថាធ្វើបាតកម្មធ្វើបាតកម្មនឹងរយៈពេល3ខែអញ្ចឹងដល់ពេលធ្វើបាតកម្មទៅមិនមែនបានអីឯចំណែកឯក្រោយខ្នងនឹងពុទ្ធបុត្រលាកត្បិតនៅអវ័យដែលថាគឺជាកម្បាំងបំផុតរបស់គាត់នឹងដើម្បីយករៀននឹងទៅចាក់ចោលដើម្បីគាត់នឹងទៅឆុងយកអំណាចណាញញោមគិតមើលអញ្ចឹងគិតមើលវាអ្នកនយោបាយគេចេញនៅអាភិបដែលថាគ្មានការជឿជាក់នៅលើជីវរបស់ខ្លួនឯងហើយគ្មានការជឿជាក់លើខ្លួនឯងរវាងទាំងដៃគូខ្លួនឯងទៀតអត់ជឿទៅចិត្តគ្នាទេនឹងញញោមដូចរវាងនៃការចូលរួមការចូលរួមរបស់អ្នកគ្រប់គ្រងរបស់គណៈបកគេអញ្ចឹងមើលគឺថាទៅធ្វើបាតកម្មណាបាតកម្មរយៈពេល3ខែទៅបាតកម្មក៏នោះអាអ្នកចូលរួមទាំងងឹតងល់ណាងឹតងល់វាអញ្ចឹងឯងអានឹងវាឆ្លោះបញ្ចាំងអង្គឃើញអំពីការពិតរវាងអ្នកដឹកនាំគ្មានទស្សនវិស័យរវាងអ្នកគ្រប់គ្រងគ្មានចំណុចកោដៅគ្មានការជឿជាក់ណាយញោមអញ្ចឹងអានឹងតាកតងទៅនឹងអ្នកនយោបាយឯមួយចំណុចទៀតអាភិបសូមនិយាយតាកតងទៅនឹងពិធរណាជាប្រសែពិធរសំងៃដោយលពូលើកឡើងមួយអញ្ចឹងវាច្រើនណាលោកនៅឡើងពោះស្ទឹងទាំងអស់ពោះបដាញាតញោមទាំងអស់ពោះណាគេថាស្អីឡើងពោះអញ្ចឹងគេថាគ្មានពោះចន្លោះមួយអញ្ចឹងសំបីតែអ្នកដែលថាបង្ហាញផ្លូវគេដឹកនាំផ្លូវគេហើយទឿះគ្នាញាតញោមទឿះគ្នាទៀតណាទឿះគ្នាទៀតខ្ញុំត្រូវគ្នាទេនៅព្រះពុទ្ធអ្នកនាំផ្លូវគេដែរញាតញោមវាមិនអន់ជាងសត្វឆ្កែមួយញាតញោមសត្វឆ្កែមួយវាតោណាវាបង្ហាញផ្លូវរបស់វាតាមការបញ្ចេញនូវសញ្ញារបស់វាដូចជាការនោមដាក់ផ្លូវណាញាតញោមវាអញ្ចឹងឯចំណែកអ្នកទេសនាធម៌ញាតញោមមើលថាព្រះធម៌គឺជាមេរៀនត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធឲ្យយើងបដិបត្តិត្រឹមត្រូវបំផុតចំណែកឯអ្នកឯថាអ្នកផ្សាយធម៌អញ្ចឹងញាតញោមអ្នកផ្សាយធម៌អញ្ចឹងគិតមើលទោះតែងគ្នាជួនកាលឡើងពោះនេះទៅអ្នកដែលថាបញ្យល់គេហើយមិនបានបញ្ចេញមតិហើយអាអ្នកដែលថាមិនបាននៅក្រៅខ្នងនឹងគេថាមិនសោកចិត្តញាតញោមមិនសោកចិត្តរហូតដល់មានការបែកបាក់គ្នារហូតដល់ឆ្លងពោះទៅពោះមួយទៀតនឹងអានឹងតេតងទៅនឹងការបញ្យល់ធម៌ចំណុចចុងក្រោយនេះដែរថ្មភាពសូមនិយាយតេតងទៅនឹងលោកលពូណារយៈពេលនៃការស្ដាប់កម្មវិធីលពូនេះមកថ្មស្ដាប់តាំងពីបងប្អូនថ្មឬមួយមិត្តភក្តិថ្មអញ្ចឹងតាំងពីយូរយារណាតាំងពី2001 2012មកណាស្ដាប់ជាមួយគាត់ដល់ពេលស្ដាប់រយៈពេលមកដោយបងមួយក៏ស្ដាប់ទៅថ្មលឺសណោទៅជួងមើលមើលឯបបាក់គ្នាយើងលេងអញ្ចឹងបបាក់ថាអូដល់មកលក់ឆានហើយអញ្ចឹងណាដល់មកលក់ឆានហើយដល់ពេលស្ដាប់ទៅជួនកាលនឹងគាត់ក៏បានបញ្ចូលឲ្យថ្មស្ដាប់នឹងរយៈពេលបន្តិចបន្តួចដល់ពេលអាសម្ដានចិត្តយើងនៅថាលោកព្រះពុទ្ធព្រះអង្គថាបុគ្គលដែលថាប្រោះបានចិត្តញោមប្រោះបានទៅយើងមានអាសន្នចិត្តមួយចង់នឹកឃើញថាលោកពូនឹងគាត់ថាកើតមកនឹងសាច់ឈាមនឹងតែយើងដែរញោមគិតថារស់បានអាស្រ័យដោយបច្ច័យ4ណាបច្ច័យ4មានទាំងការប្រើប្រាស់យានជំនិះអីផ្សេងច្រើនអញ្ចឹងញោមនឹងណាគិតមិនខុសអីពីយើងទេដល់ដល់ពេលថ្មស្ដាប់គាត់ទៅបានចូលរួមក្នុងការឃោសនាបានចូលរួមទាំងការដង្ហែគណៈបករបស់គាត់នឹងឯងជាចំបញ្ចប់នេះដែរថ្មភាពសូមពីព្រោះអីការលើងបកស្រាយមតិរបស់អាត្មានឹងថាជាលើកទី1បងនឹងឯងពីព្រោះអីនៅខេត្តបន្ទាយមិនចេះយើងនេះមិនមានចិត្តច្រើនប្រមាណទេបានធ្វើ2 3លើកអីញាតញោមអញ្ចឹងណានឹងឯងព្រោះអីនៅថ្ងៃនៅក្នុងថ្ងៃនេះដែរនៅខាងឃុំកុកកធិនយើងនេះដែរបាន
អញ្ជើញលោកពូមជានៃក្មិនហ្នឹងមកសំដែងមតិអញ្ចឹងណាសូមឲ្យថាអ្នកដែលមានមតិប្រឆាំងនឹងរវាងនៅក្រុមយើងហ្នឹងសូមឲ្យថាឡើងមកហ្នឹងឡើងមកអាចបកស្រាយតកតងទៅនឹងវិវត្តប្រទេសជាតិពធនឹងឯងញោមលោកពូអាចមានសិទ្ធិឲ្យបញ្យល់យើងបានដែរអញ្ចឹងណាអញ្ចឹងស្មារតីសូមអមតិតែប៉ុណ្្នឹងសូមចម្រើនពរសូមចម្រើនពរដល់លោកពូហើយនឹងចម្រើនពរដល់បងប្អូនញាតិញោមទាំងអស់ជាពិសេសគឺសមាជិកអ្នកគ្រប់គ្រងអ្នកស្ដាប់យល់នៅក្លឹមសានៅមូលដ្ឋាននៃការត្រិះរិះពិចារណារបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំកណាអាត្មាភាពឈ្មោះហិនហតអាត្មាមកពីសិមរៀបអាត្មាមកកាលឆ្នាំ2008ហើយការដែលបានឮនៅឈ្មោះលោកពូខមេសនាហើយនឹងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងគឺអាត្មាភាពបានឮតាំងអំពីឆ្នាំ2007មកម្លេះហើយឆ្នាំ2007នឹងគឺមានលោកយាយលោកតាដែលនៅក្នុងវត្តរបស់អាត្មាភាពនៅខាងខេត្តសិមរៀបស្រុកសូនិគមនៅឃុំច័ន្ទសរហ្នឹងគាត់បានស្ដាប់នៅសំឡេងរបស់លោកពូជារៀងរាល់ល្ងាចពេលដែលគាត់បានមកវត្តហ្នឹងគាត់តែងតែចាក់ស្ដាប់ហើយអាត្មាក៏បានឮខ្លះខ្លះអំពីគាត់ប៉ុន្តែមិនបានចាប់អារម្មណ៍ឲ្យច្រើនទេរហូតដល់មកកាន់ប្រណិតព្រះហ្នឹងក៏បានទទួលនៅកសែតនៅឌីសហើយក៏មកខាងប្រណិតព្រះហ្នឹងក៏កាលមុននៅស្រែនៅឡើយដល់ពេលចូលមកហ្នឹងទៅក៏បានចេះប្រើជាទូរស័ព្ទប្រើជាប្រព័ន្ធអ៊ីនធឺណិតទៅក៏បានដោនឡូតសំឡេងឲ្យស្ដាប់ហើយនឹងបានទទួល memory អំពីបងប្អូនរបស់យើងអញ្ចឹងទៅក៏ចេះតែបានស្ដាប់មកហើយឆ្នាំ2011ក៏អាត្មាបានមករៀនភាសាបាលីបន្តនៅវត្តស្វាយបើវត្តស្វាយអូជាដំបូងឡើយខ្ញុំកណាអាត្មាភាពរៀនមិនបានជាចង់រៀនថាភាសាបាលីអីទេកាលមកដំបូងឡើយគឺរៀនគឺគិតគោលបំណងគឺរៀនធម៌របស់ព្រះហើយដែលធម៌ហ្នឹងគឺហៅថាជាធម៌អភិធម្មដែលគេហៅថាអភិធម្ម9បរិច្ឆេទខ្ញុំកណាអាត្មាភាពបានចូលទៅរៀននៅនោះអស់រយៈពេល2ឆ្នាំហើយក៏បានចេញមករៀនបាលីបន្តទៀតបានស្គាល់គំនិតនៅគណៈបកសម្ព័ន្ធដើម្បីប្រជាតបតៃតេតងទៅជាមួយនឹងជំនឿហើយនឹងសទ្ធាខ្ញុំកណាអាត្មាភាពក៏បានយល់អំពីជំនឿហើយនឹងសទ្ធាហើយយល់អំពីថាអ្វីទៅជាសិលធម៌សិលធម៌ដែលគោលដៅរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាតបតៃបាននិយាយថាអ្វីទៅដែលជាសិលធម៌អ្វីទៅដែលជាសជីវធម៌សិលធម៌គឺកើតឡើងមកពីក្នុងចិត្តដូចជាទៅដូចជាវាចាកការសម្លាប់សត្វជាដើមវាចាកការសម្លាប់សត្វជាដើមពីព្រោះតែមានសិលធម៌មានសិលធម៌ឃើញទុកលំបាករបស់សត្វណាឃើញសក្តីវេទនារបស់សត្វទៅវាចាកការសម្លាប់សត្វដោយសារតែឃើញទុករបស់សត្វឧទាហរណ៍យើងពិចារណាអំពីមនុស្សយើងកាលណាដែលយើងសម្លាប់គ្នាគេមានកូនចៅគេមានបងប្អូនគេរស់នៅជាសុខដុមរមនាជាមួយបងប្អូនគេចុះពេលដែលយើងសម្លាប់គេតើមានសក្តីទុកអ្វីខ្លះដល់គ្រួសារបងប្អូនគេសំបីតែសត្វស្វាពេលដែលបែកគូរបស់វាក៏នៅតែស្រែកធ្ងួញទួញរកគូរបស់វាសង្ឃធ្វើសេចក្តីសោកសង្រេងនៅពេលដែលចិត្តយើងកើតចិត្តអាណិតចិត្តមេត្តាអញ្ចឹងហើយបានយើងថាអញគឺមិនដាច់ខាតអញមិនសម្លាប់សត្វទេនោះហើយគឺជាទូសិលធម៌យើងមកទីនេះពីព្រោះតែមានសិលធម៌យើងឃើញបងប្អូនរបស់យើងស្ថិតនៅក្នុងជំនឿសាសនាលង់ទៅ
ត្រូវពួកចោថងយាមបោកដែលមានចោថងយាមនឹងដោយអាត្មាធ្លាប់ប្រាប់ឲ្យថាមានរៀងដូចជាអាត្មាប៉ុន្តែគ្រាន់តែជាអ្នកបន្លំដើម្បីចូលមកទេបើប្រពុតព្រះអង្គសម្ដែងថាជាមហាចោបងហៅបុគ្គលនោះថាអាមុខបរោះសោះសូនមកកាន់ធរវិន័យរបស់តថាគតនេះអ្នកអត់បានអ្វីទាល់តែសោះអាមុខហើយព្រះអង្គហៅថាជាមហាចោជាមហាចោហើយសពថ្ងៃយើងអាចហៅបានថាជាចោថងយាមហើយចោថងយាមពេលឮអញ្ចឹងឈឺណាស់ប៉ុន្តែចំពោះអាត្មាហេតុអីថាមិនឈឺថាអាត្មាមិនមែនជាចោថងយាមទេមិនមែនចង់មានបោកយោមទេសំបីតែចេតនារបស់អាត្មាហៅថាទូសិលពេលដែលញោមប្រគេនអី 4-5,000 មកអាត្មាអាត្មាបានទទួលការអប់រំខាងផ្នែកសិលធម៌នឹងអំពីសំណាក់លោកពូឲ្យមានមនសិការៈក្នុងខ្លួនពេលដែលយើងទទួលរបស់គេតែ 5,000 យើងមានឃើញគាត់ចាស់ទេឃើញគាត់ចាស់គាត់យកពីកូនគាត់បេះមកពីកូនគាត់មកធ្វើទៀនហើយគាត់ចេះតែស្រែកតែចង់បានបុណ្យចង់បានបុណ្យប៉ុន្តែគាត់មិនយល់អំពីបុណ្យទាល់តែសោះឯយើងនេះប្រពុតថាសំដែងអំពីទៀនមុនដល់ពេលលោកដល់ពេលតែស្រែកសំដែងធម៌សំដែងតែពីអានិសង្ឃមុនដឹងអ្វីជាទៀនដឹងអ្វីជាបុណ្យដឹងអ្វីជាសិលដល់ពេលសំដែងអំពីសិលអត់សំដែងអំពីសិលមុនប្រពុតសំដែងតាមដំដោយចឹងអំពីសិលមុនអ្វីជាសិលសិនដល់ពេលលោកទៅសំដែងធម៌ទេសនាលោកសំដែងតាមពីអានិសង្ឃមុនដល់ពេលសំដែងតាមពីអានិសង្ឃមុនទៅលោកទៅធ្វើនឹងមិនមែនធ្វើដោយសិលធម៌ទេសិលធម៌ដែលយើងកំពុងតែផ្សព្វផ្សាយថ្ងៃគឺចិត្តណាបេះដូងចេះឈឺឆ្អាលជាមួយនឹងអ្នកដទៃអញ្ចឹងបានជាអាត្មាមកទោះបីជាគេជីទោះបីជាគេប្រមាថប៉ុណ្ណាទោះបីអាត្មាអត់យ៉ាងម៉េចអត់ឆាន់យ៉ាងម៉េចអត់បោតផលយ៉ាងម៉េចគេដេញចេញពីវត្តយ៉ាងម៉េចក៏ដេញទៅចុះថាហេតុអីធ្វើនេះក្នុងចេតនាដែលអត់ខ្លាចនឹងពីព្រោះថាប្រយោជន៍ទាំងនោះគឺជាប្រយោជន៍មិនមែនសម្រាប់អាត្មាតែម្នាក់ទេគឺជាប្រយោជន៍សម្រាប់បងប្អូនពេលដែលដើរចែកសភៅដើរចែកក្រដាស់ឲ្យបងឲ្យបងប្អូនតាមសាលាគេតែងថាលោកធ្វើយោបាយហេតុអីមិនខ្លាចងាប់ទេទីមួយដែលលោកពូបានព្យាយាមបញ្យល់អំពីតម្លៃជីវិតរួចហើយយើងយល់តម្លៃជីវិតច្បាស់លាស់យើងយល់ថារស់នៅក្នុងបបហេតុបែបណាទីមួយយើងឃើញជីវិតថាដោយលោកពូថាអញ្ចឹងគឺអត់មានតម្លៃអីទៅតែសោះបើយើងរស់នៅជាមនុស្សអត់បានធ្វើជាប្រយោជន៍ដល់សង្គមនិងធ្វើជាប្រយោជន៍ដល់ខ្លួនឯងអញ្ចឹងឈ្មោះថាទៅធ្វើប្រយោជន៍ខ្លួនឯងទេបើទៅបោកប្រាស់គេសន្សំសក្តីអាក្រក់អញ្ចឹងហើយបានជាមកចេះតែមកចូលរួមហើយនឹងមានមនោសញ្ចេតនាជាមួយនឹងបងប្អូន LDP យើងផងក៏ចេះតែមកចង់ឃើញមុខទោះបីជានៅឆ្ងាយប៉ុណ្ណាក៏ដោយញោមឮតែបងប្អូន LDP នឹងមានជំងឺកើតចិត្តស្រឡាញ់អាណិតទាំងបីតែមិនបានជួបគ្នាសោះឮតែសំឡេងមិនបានឃើញទាំងរូបទៀតតែមានមនោសញ្ចេតនាអាណិតចង់ឃើញចង់ជួបចង់និយាយចង់ចរចាចង់ស្ដាប់សម្ដីចំពោះបងប្អូន LDP នោះហើយគឺជាសិលធម៌ដែលលោកពូថាសិលធម៌អ្នកខ្លះយល់ច្រឡំថាសិលធម៌នឹងគឺជាវាចាដោយពូនិយាយថាសិលធម៌អក្រក់ប្រពុតសំដែងថាកាលណាអ្នកមានសិលធម៌ហើយណាសុជីវធម៌ទោះបីជាអ្នកមិនមានក៏សិលធម៌នោះប្រៀបដូចជាកង់រទេះសិលធម៌គឺសំដៅយកចិត្តនៅក្នុងចិត្តកាលណាចិត្តមានសិលធម៌ហើយណាញាតិញោមដូចជាកង់រទេះអាវាចានោះសកោះយ៉ាងណាកាយនឹងឈួមឆ្កោងយ៉ាងណាធម៌តែមួយតែអ្នកត្រូវតែអាសាគឺសិលធម៌គឺក្នុងចិត្តពេលណាចិត្តវាស្អាតចិត្តវាបរិសុទ្ធចិត្តវាផូរផង់ហើយណាញាតិញោមពេលហ្នឹងពេលដែលកាយឆ្កោមឆ្កងពេលដែលវាឆាហ្នឹងមិនយកចកាកើតទេគឺដូចជាកង់រទេះវាលុបស្នាមដានជើងគោអញ្ចឹងវាអត់មានទេស្នាមដានជើងគោបងនេះអាត្មាចូលរួមត្រឹមតែប៉ុណ្ណេះទេអរគុណបង